ួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃប្រហ័សទី15ខែមីនាឆ្នាំ2018នេះខ្ញុំជឹងពូជិននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះអ្នកស្រីស៊ូពេជ្រណាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់សាសានុសិស្សទូទាំងសហរដ្ឋអាមេរិកធ្វើបាតកម្មប្រឆាំងនឹងអំពើហិង្សាដោយសារកាំភ្លើងសហភាពអឺរ៉ុបស្នើឲ្យលោកត្រាំរក្សាចំណងតាក់ទងនិងកុំបង្កើតសង្គ្រាមប្រជាកម្មជុំវិញការយកពន្ធប្រធានាធិបតីប្រទេសហ្វីលីពីនដកប្រទេសចេញពីតុលាការព្រំប្រទានអន្តរជាតិនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរដ្ឋធានី Washington មានកិច្ចសម្ភាសជាមួយលោកសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិស្ដីពីការចាប់ប្រកាន់របស់លោកហ៊ុនសែនថាលោកបានសន្យាកាត់ខេត្តខ្មែរចំនួន4ទៅឲ្យជនជាតិដើមភាគតិចវៀតណាមហើយពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ស្នើឲ្យប្រទេសអូស្ត្រាលីសង្កត់លើបញ្ហាសិទ្ធិមនុស្សក្នុងចំនួនកំពូលអាស៊ាននិងអូស្ត្រាលីសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្រណាសូមអញ្ជើញចំណាបាទអរគុណលោកប៉ូជីនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonសាសាលារាប់ពាន់អ្នកនៅទូទាំងសហរដ្ឋអាមេរិកបានដើរចេញពីថ្នាក់រៀនកាលពីព្រឹកថ្ងៃពុធដើម្បីចេញធ្វើបាតកម្មប្រឆាំងនឹងកង្វះវិធានការរបស់សភាទៅនឹងអំពើហិង្សាដោយសារកំភ្លើងនៅក្នុងសាលារៀនទូទាំងសហរដ្ឋអាមេរិកនិងដើម្បីចងចាំដល់អ្នកដែលបានបាត់បង់ជីវិតដោយសារការបាញ់សម្លាប់រង្គាលនៅក្នុងវិទ្យាល័យក្នុងរដ្ឋ Florida កាលពីខែមុនបាតកម្មនេះមានរយៈពេល17នាទីដើម្បីធ្វើការចងចាំដល់អ្នកដែលបាត់បង់ជីវិតទាំង17នាក់ដែលបានស្លាប់នៅថ្ងៃទិវានៃក្តីស្រឡាញ់នៅពេលដែលក្មេងកំភ្លើងអាយុ19ឆ្នាំម្នាក់បានបាញ់រះនៅក្នុងវិទ្យាល័យ Majory Stoneman Douglas ក្នុងទីក្រុង Parkland រដ្ឋ Florida ម្សិលមិញគឺជាថ្ងៃគម្រប់ខួប1ខែនៃការបាញ់សម្លាប់នេះសិស្សសាលារាប់រយនាក់នៅតាមសាលានានាក្នុងសហរដ្ឋអាមេរិកបានប្រមូលផ្តុំគ្នានៅលើតារាងបាល់ទាត់ដើម្បីធ្វើបាតកម្មនិងចងចាំហេតុការណ៍នេះនៅក្នុងចិត្តរបស់ពួកគេក្រុមអ្នករៀបចំបាតកម្មនេះបាននិយាយថាសិស្សសាលាបានដើរចេញធ្វើបាតកម្មជិត 3,000 កន្លែងនៅទូទាំងប្រទេសនៅស្របពេលដែលសិស្សសាលាមួយចំនួនទៀតធ្វើបាតកម្មតវ៉ានៅវិមានរដ្ឋសភាសហរដ្ឋអាមេរិកមេដឹកនាំសម្លេងភាគតិចក្នុងសភាលោកស្រី Nancy Pelosi បានថ្លែងទៅក្រុមបាតកោដែលជាសិស្សសាលានៅក្នុងរដ្ឋធានី Washington ថាអគុណអ្នករាល់គ្នាដែលបាននាំយកបញ្ហាដែលត្រូវដោះស្រាយបន្ទាន់ទាំងនេះមកដល់រដ្ឋសភាសាលាមួយចំនួនបានគាំទ្របាតកម្មនេះប៉ុន្តែសាលាមួយចំនួនទៀតបានដាក់វិន័យដល់សិស្សសាលាហាមមិនឲ្យដើរចេញពីថ្នាក់រៀនដោយគ្មានការអនុញ្ញាតមេដឹកនាំសហភាពអឺរ៉ុបលោក Donald Tusk បានអំពាវនាវទៅកាន់លោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump ឲ្យរក្សាទំនាក់ទំនងជាមួយប្រទេសនានានៅសងខាងមហាសមុទ្រអាត្លង់ទិកដែលមានជាយូរមកហើយដែលនាពេលថ្មីៗនេះបានកើនឡើងភាពតានតឹងកាន់តែខ្លាំងចាប់តាំងពីលោក Trump ប្រកាសយកពន្ធពាណិជ្ជកម្មលើការនាំចូលដីថៃនិងអាលុយមីញ៉ូមមកលោកថាសបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅក្នុងទីក្រុង Helsinki ប្រទេសហ្វាំងឡង់កាលពីថ្ងៃពុធថាជាជាងមានភាពប្រថុយប្រថាននៅក្នុងសង្គ្រាមប្រជាកម្មដែលលោកត្រាំហាក់ដូចជាចង់បង្កើតឡើងនោះយើងគួរតែខិតខំស្វែងរកកិច្ចសហប្រតិបត្តិការល្អជាមួយគ្នាវិញទោះជាយ៉ាងណាក៏ដោយលោកត្រាំនៅតែបន្តមិនអើពើទៅនឹងការតវ៉ាប្រឆាំងពីខាងក្រៅប្រទេសនិងនៅក្នុងគណៈបក្សសាធារណរដ្ឋរបស់លោកដែលលោកបានបង្ហោះសារថាយើងមិនអាចបិទភ្នែកនឹងបណ្ដាយឲ្យប្រជាកម្មអយុត្តិធម៌កើតឡើងមកលើប្រទេសរបស់យើងបានទេលោកត្រាំនៅតែបន្តសម្រេចយកពន្ធទៅលើផលិតផលនាំចូលទាំងនេះថាជាការចាំបាច់ដើម្បីការពារសន្តិសុខសហរដ្ឋអាមេរិកប៉ុន្តែលោកស្រីសេសេលីម៉លស្ត្រមគណៈកម្មការប្រជាកម្មសហភាពអឺរ៉ុបនិយាយថាការអាងដូចនេះរបស់លោកត្រាំគ្រាន់តែជាលេសមួយប៉ុណ្ណោះលោកស្រីបានថ្លែងថាយើងសង្ស័យថាការសម្រេចដូចនេះរបស់សហរដ្ឋអាមេរិកគឺមិនមែនដោយសារហេតុផលការពារសន្តិសុខជាតិទេប៉ុន្តែដោយសារតែការពារសេដ្ឋកិច្ចរបស់ខ្លួនទៅវិញទេប្រធានាធិបតីហ្វីលីពីនលោក Rodrigo Duterte បានថ្លែងថាលោកនឹងដកប្រទេសហ្វីលីពីនចេញពីតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ដែលស៊ើបអង្កេតពាក់ព័ន្ធនឹងបទចោទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិ
ដែលមានពាក់ព័ន្ធទៅនឹងយុទ្ធនាការប្រឆាំងថ្នាំញៀនរបស់លោកឌុតថេថេដែលបានសម្លាប់មនុស្សអស់ជាច្រើននោះការិយាល័យរបស់លោកឌុតថេថេបានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃពុធដែលបានរៀបរាប់ថារដ្ឋាភិបាលទីក្រុងម៉ានីលនិងលោកចៅសេចក្តីបានរបស់ខ្លួននៅក្នុងលក្ខន្តិកៈទីក្រុងរ៉ូមជាបន្ទាន់ដែលជាលក្ខន្តិកៈមានចែងនៅក្នុងសន្ធិសញ្ញាឆ្នាំ1998នៅពេលបង្កើតតុលាការ ICC នេះឡើងអង្គការសិទ្ធិមនុស្សអន្តរជាតិ Amnesty International បានរិះគន់ចំណាត់ការរបស់លោកឌុតថេថេលោក James Gomez ប្រធានប្រចាំតំបន់នៃអង្គការ Amnesty International ទទួលបន្ទុកកិច្ចការក្នុងតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកបានថ្លែងថាចំណាត់ការរបស់លោកប្រធានាធិបតីឌុតថេថេគឺជាការដើរខុសនិងគួរឲ្យសោកស្ដាយហើយនេះបង្ហាញឲ្យឃើញថាបុគ្គលដែលមានអំណាចនៅក្នុងប្រទេសហ្វីលីពីនមានបំណងចង់បិទបាំងការទទួលខុសត្រូវរបស់ពួកគេលើការសម្លាប់មនុស្សជាជាងធានាឲ្យមានភាពយុត្តិធម៌ចំពោះជនរងគ្រោះដោយសារសង្គ្រាមគ្រឿងញៀននៅក្នុងប្រទេសរបស់ខ្លួនតុលាការទីក្រុងឡាអេបានប្រកាសកាលពីខែមុនថាខ្លួននឹងបើកការស៊ើបអង្កេតបឋមទៅលើសំណុំឯកសារបណ្ដឹងកាលពីឆ្នាំមុនដោយមេធាវីហ្វីលីពីនអំពីយុទ្ធនាការប្រឆាំងគ្រឿងញៀនរបស់លោកប្រធានាធិបតីឌុតថេថេដែលបានសម្លាប់មនុស្ស 4,000 នាក់ចាប់តាំងពីលោកឡើងកាន់តំណែងកាលពីឆ្នាំ2016មកលោកខូណូឡាំបេក្ខជនខាងគណៈបកប្រជាធិបតេយ្យកាលពីព្រឹកថ្ងៃពុធបានប្រកាសជ័យជំនះយ៉ាងភ្ញាក់ផ្អើលបន្ទាប់ពីការបោះឆ្នោតពិសេសដណ្ដើមយកអាសនៈសភាតំណាងរាស្ត្រនៅក្នុងរដ្ឋ Pennsylvania បានបញ្ចប់ដែលមនុស្សភាគច្រើនយល់ថាជាការធ្វើប្រជាមតិទៅលើលោកប្រធានាធិបតី Donald Trump បើទោះបីជាលទ្ធផលនៃការបោះឆ្នោតមិនទាន់ចេញជាផ្លូវការយ៉ាងណាក៏ដោយលោកឡាំគឺជាបេក្ខជនឈរឈ្មោះបោះឆ្នោតជាលើកដំបូងដែលបានទទួលលទ្ធផលយ៉ាងប្រកៀកប្រកិតជាមួយនឹងដៃគូប្រកួតប្រជែងខាងគណៈបក្សសាធារណរដ្ឋគឺលោករិកសាខុននៅក្នុងសង្កាត់បោះឆ្នោតសភាទី18នៅក្នុងរដ្ឋ Pennsylvania ដែលជាកន្លែងឈរជើងដ៏រឹងមាំរបស់គណៈបក្សសាធារណរដ្ឋដែលលោក Trump បានឈ្នះជិត20ពិន្ទុនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2016គណៈបក្សសាធារណរដ្ឋបានគ្រប់គ្រងអាសនៈនៅក្នុងសង្កាត់នេះអស់រយៈពេល15ឆ្នាំមកហើយបើទោះបីជាមិនទាន់ចេញជាលទ្ធផលជាផ្លូវការក៏ដោយក៏លោកឡាំបានប្រកាសអះអាងថាបានទទួលជ័យជំនះនៅមុខអ្នកគ្រប់គ្រងរបស់លោកលោកបានប្រកាសថាអ្នកគ្រប់គ្រងរបស់លោកណែនាំឲ្យលោកធ្វើការនៅក្នុងរដ្ឋាភិបាលទីក្រុង Washington ហើយឥឡូវនេះលោកបានធ្វើសម្រេចតាមបំណងរបស់ពួកគេហើយគណៈលោកឡែមនឹងបណ្ដាញសារព័ត៌មានខាងគណៈបកប្រជាធិបតេយ្យមួយចំនួនប្រកាសថាលោកឡែមគឺជាអ្នកឈ្នះនោះលោកសាខុនមិនទាន់ទទួលស្គាល់លទ្ធផលនេះនៅឡើយទេក្របបាយអត្តឃាតមួយក្របបានផ្ទុះឡើងនៅឯប៉ោះប៉ូលីសមួយស្ថិតនៅភូមិខាងកើតប្រទេសប៉ាគីស្ថានកាលពីល្ងាចថ្ងៃពុធបានសម្លាប់មនុស្សយ៉ាងហោចណាស់9នាក់និងធ្វើឲ្យមនុស្សជាង20នាក់ផ្សេងទៀតរងរបួសការវាយប្រហារដ៏កម្រនៅតំបន់ជាយក្រុងឡាហោនេះបានសម្លាប់និងធ្វើឲ្យរងរបួសដល់មន្ត្រីសន្តិសុខលោក Haider Ashraf អធិការប៉ូលីសប្រចាំតំបន់នោះបានប្រាប់ក្រុមអ្នកសារព័ត៌មានថាមនុស្សប្រហែល 60,000 នាក់កំពុងប្រមូលផ្តុំគ្នាធ្វើការគោរពបូជាសាសនានៅក្នុងតំបន់ Raven ហើយអ្នកបំផ្ទុះគ្រាប់បែកអត្តឃាតដែលជាម៉ូតូមានបំណងវាយប្រហារទៅលើពលអ្នកគោរពសាសនាទាំងនោះលោក Ashraf បានថ្លែងបន្តថាមន្ត្រីសន្តិសុខប៉ូលីសបានព្យាយាមស្ទាក់ចាប់អ្នកវាយប្រហារនេះនៅពេលដែលគ្រាប់បែកអត្តឃាតនោះបានផ្ទុះឡើងពិធីជួបជុំគោរពសាសនានេះត្រូវបានរៀបចំឡើងដោយអង្គការមូស្លីមមានឈ្មោះថា Tablighi ជាទូទៅសន្តិសុខត្រូវបានដិតបន្ទឹងនៅកន្លែងធ្វើពិធីប្រចាំឆ្នាំនេះមិនទាន់មានក្រុមណាចេញអះអាងទទួលខុសត្រូវលើការវាយប្រហារដោយគ្រាប់បែកអត្តឃាតនៅជិតទីក្រុងឡាហោនេះនៅឡើយទេនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃពុធម្សិលមិញបានបញ្ជាឲ្យមានការស៊ើបអង្កេតឲ្យបានម៉ត់ចត់លើព័ត៌មានដែលបង្ហោះតាម Facebook ចោទលោកសំរងស៊ីថាបានសន្យាកាត់ខេត្តខ្មែរចំនួន4ទៅឲ្យជនជាតិដើមភាគតិចវៀតណាមលោកហ៊ុនសែនលើកឡើងថានេះគឺជាទង្វើក្បត់ជាតិដ៏ធ្ងន់ធ្ងរមិនអាចអត់ឲ្យបានតែលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិបានបដិសេធហើយចាត់ទុកថាការចោទប្រកាន់នេះគ្រាន់តែជាការរារាំងមិនចង់ឲ្យលោកបានចូលរួមការបោះឆ្នោតនៅខែកក្កដាឆ្នាំ2018តែប៉ុណ្ណោះសូមអរលោកអ្នកស្ដាប់កិច្ចសម្ភាសន៍របស់លោកសុកខេមរានៃ VOA ជាមួយលោកសំរងស៊ីតាមទូរស័ព្ទដូចតទៅបាទលោកប្រធានសំរងស៊ីតើលោកមានប្រតិកម្មយ៉ាងណាទៅដល់រដ្ឋាភិបាលជាពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងថាលោកនឹងស៊ើបអង្កេតឲ្យក្រសួង2ដើម្បីស៊ើបអង្កេតករណីលោកដែលតាក់ទងទៅនឹងការរៀបចំឬក៏ការប្រងព្រឹត្តកាត់ទឹកដីឲ្យទៅខាងជនជាតិម៉ុងតាញ៉ាឬក៏ភាគីថាភាគីវៀតណាមអីអញ្ចឹងតើលោកបញ្ជាក់យ៉ាងណាអំពីរឿងនេះបាទខ្ញុំអត់ខ្វល់ស្ទើរតែសោះ
ឲ្យលោកហ៊ុនសែនបញ្ជាមិនត្រឹមតែក្រសួង2ឲ្យក្រសួង10ស៊ើបអង្កេតទៅគឺជាការចោទប្រកាន់លើគុកវាគ្មានមូលដ្ឋានអ្វីទាល់តែសោះគេក្រំតែចង់រករឿងខ្ញុំប្រើលេះនេះលេះនោះតែខ្ញុំដឹងហើយគឺតឡាការលោកហ៊ុនសែនតឡាការអាយ៉ងគេក្រំតែមិនចង់ឲ្យខ្ញុំចូលរួមក្នុងការបោះឆ្នោតពីព្រោះគេខ្លាចគេខ្លាចរូបខ្ញុំគេខ្លាចសម្លេងខ្ញុំគេខ្លាចឈ្មោះខ្ញុំគេខ្លាចសមោលខ្ញុំធ្វើម៉េចឲ្យខ្ញុំនៅឆ្ងាយកុំឲ្យខ្ញុំចូលមកប្រទេសកម្ពុជាវិញពីព្រោះគេដឹងថាប្រជាប្រិយភាពរបស់គេហ្នឹងគឺវាទុនជ្រាយទុនខ្សោយមែនទែនមែនតែនប្រៀបធៀបទៅនឹងប្រជាប្រិយភាពគណៈបក្សសង្គ្រោះជាតិបាទបាទដូច្នេះតើលោកបានធ្លាប់និយាយអំពីរឿងនោះដោយការចោទប្រកាន់ដោយថាជាមួយលោកកុកសអីនៅដែលជាប្រធានមូលនិធិមុងតាញាអីនៅខាងភាគខាងជិតម្ដុំខាង North Carolina ឬក៏ South Carolina ហ្នឹងបាទខ្ញុំបាននិយាយជាមួយខ្មែរអ្នកដែលមានដើមកំណើតជាខ្មែរកើតនៅលើទឹកដីខ្មែរខ្មែរលើខ្មែរកដាលខ្មែរក្រោមខ្មែរតែមួយទេយើងត្រូវតែគោរពសិទ្ធិសេរីភាពរបស់ជនជាតិខ្មែរដែលកើតនៅលើទឹកដីប្រទេសកម្ពុជាទាំងអស់គ្នាហើយយើងត្រូវតែអនុវត្តគោលការណ៍នៃវិមជ្ឈការវិមជ្ឈការនោះគឺយើងត្រូវផ្ទេរសិទ្ធិសម្រេចឲ្យទៅប្រជាពលរដ្ឋនៅតាមមូលដ្ឋាននៅតាមតំបន់នីមួយៗនៅតាមខេត្តនីមួយៗទោះជាគេរស់នៅតាមទំនៀមទម្លាប់របស់គេដូចខ្មែរលើយើងត្រូវតែគោរពសិទ្ធិយើងត្រូវតែគោរពប្រពៃណីយើងត្រូវតែគោរពអត្តសញ្ញាណរបស់គេយើងមិនត្រូវបញ្ជាគេឲ្យយកដីធ្លីគេកាប់ព្រៃឈើដែលគេធ្លាប់រស់នៅគឺធ្វើឲ្យប៉ះពាល់ដល់ជីវភាពរបស់គ្នារហូតទៅដល់បាត់បំបាត់អត្តសញ្ញាណទម្លាប់វប្បធម៌របស់គ្នានឹងដូចជាការសម្លាប់ជនជាតិដើមភាគតិចអញ្ចឹងយើងត្រូវតែយកគំរូអ្វីគេធ្វើនៅប្រទេសជឿនលឿនប្រទេសដែលកាន់អធិបតេយ្យគឺគេគោរពសិទ្ធិណាសិទ្ធិសិទ្ធិជនជាតិដើមភាគតិចយើងមិនត្រូវធ្វើបាបជនជាតិដើមភាគតិចដោយលោកហ៊ុនសែនឲ្យគ្នាគាត់ទៅរឹបអូសយកដីធ្លីពួកជនជាតិដើមភាគតិចទៅកាប់បំផ្លាញព្រៃឈើទៅទិញគ្នាចងាប់ចងល់នេះជាការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរប៉ុន្តែទោះជាយ៉ាងណាក៏ដោយយើងគោរពសិទ្ធិខ្មែរទាំងអស់ទោះជារស់នៅតំបន់ណាដូចជាតំបន់ភូមិភាគអេសាននឹងគឺមានជនជាតិដើមភាគតិចច្រើនដូច្នេះយើងត្រូវធ្វើម៉េចអនុវត្តគោលការណ៍វិមជ្ឈការឲ្យបានត្រឹមត្រូវតែគោលការណ៍វិមជ្ឈការនេះគឺស្ថិតនៅក្រោមក្របខ័ណ្ឌនៃប្រជាជាតិកម្ពុជាអត់មានបង្កើតរដ្ឋអីដោយឡែកអីអត់ទេគឺយើងជាខ្មែរទាំងអស់គ្នាយើងរស់នៅលើទឹកដីខ្មែរហើយមានតំបូលតែមួយទេគឺព្រះរាជាណាចក្រកម្ពុជាបាទលោកសំរងស៊ីនៅពេលប្រហែលដូចថាខែថ្មីថ្មីនេះសហគមន៍អន្តរជាតិហាក់ដូចជាចង់ឲ្យមានការដូចថាស្ដារឡើងវិញនៅប្រជាធិបតេយ្យនៅកម្ពុជាចង់ឲ្យមានការជួបជុំគ្នាជជែកគ្នាប៉ុន្តែឆ្លងតាមអ្វីដែលកើតឡើងនៅថ្ងៃនេះឬក៏ប៉ុន្មានម៉ោងមុននេះដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់យ៉ាងដូចនេះគួបផ្សំមួយលោកកឹមសុខាកំពុងស្ថិតនៅក្នុងទីឃុំឃាំងផងតើលោកមានសង្ឃឹមប៉ុណ្ណាដែលអាចនឹងចូលត្រឡប់ទៅកាន់ប្រទេសកម្ពុជាវិញដើម្បីចូលរួមការបោះឆ្នោតខ្ញុំជឿថាប្រជារាស្ត្រខ្មែរក្តៅក្រហាយប្រជារាស្ត្រខ្មែរយល់ច្បាស់ឥឡូវនេះឃើញថាត្រូវតែមានការផ្លាស់ប្ដូរដាច់ខាតកាលពី2000ឆ្នាំ2013យើងតែងតែនិយាយថាកលាស់នគរពាក់កដាលនគរគ្រប់គ្រងគណៈបកសង្គ្រោះជាតិឲ្យមានការផ្លាស់ប្ដូរតែឥឡូវនេះមិនមែនពាក់កដាលនគរទេគឺនគរទាំងមូលប្រជារាស្ត្រខ្មែរទាំងមូលដែលចង់ឲ្យមានការផ្លាស់ប្ដូរនេះជាចរន្តទី1ដែលជាសម្ពាធដែលលោកហ៊ុនសែនកំពុងតែទទួលសម្ពាធទី2គឺទទួលពីសហគមន៍អន្តរជាតិប្រហែលខែចុងក្រោយនេះជាពិសេសក្នុងឆ្នាំ2017នេះឃើញថាលោកហ៊ុនសែនហ្នឹងគាត់បានប្រើអង្គើព្រៃផ្សៃជាទីបំផុតឃើញគាត់
ចេញកលាសាជាជនប្រកាជាជនមនុស្សព្រៃផ្សៃដូច្នេះសហគមន៍អន្តរជាតិឥឡូវនេះគេប្រមូលគ្នាមូលមាត់គ្នាគេដាក់សម្ពាធកាន់តែខ្លាំងហើយយើងគណៈបក្សសង្គ្រោះជាតិយើងស្រួលធ្វើការពីដើមយើងត្រូវតែទៅប្រាប់គេប្រាប់រដ្ឋាភិបាលជាមិត្តថាឥឡូវហ្នឹងវាពិបាកយ៉ាងម៉េចយ៉ាងម៉េចតើឥឡូវគេថាមិនបាច់បញ្ជូលគេគេដឹងហើយគេឃើញច្បាស់ហើយឃើញថាហ៊ុនសែននឹងមនុស្សអាក្រក់យ៉ាងម៉េចគេសួរយើងវិញគេសួរថាឥឡូវនឹងចង់ឲ្យគេជួយយើងយ៉ាងម៉េចយើងមិនបាច់ទៅបង្វល់គេទៅបញ្យលគេទៅស្នើឲ្យគេទេគេស្នើគេសួរមកយើងវិញថាឥឡូវចង់ឲ្យគេជួយយ៉ាងម៉េចអញ្ចឹងហើយបានខ្ញុំកំពុងតែពិភាក្សាជាមួយរដ្ឋាភិបាលជាមិត្តដើម្បីឲ្យចាត់វិធានការសមស្របដើម្បីជំរុញឲ្យមានការបោះឆ្នោតត្រឹមត្រូវការបោះឆ្នោតត្រឹមត្រូវនោះគឺមានការបោះឆ្នោតដោយចូលរួមពីគណៈបក្សសង្គ្រោះជាតិផងដែរបាទលោកធានសមាសិកវិលទៅរកការដែលចាត់ប្រកាន់រឿងកាត់ទឹកដីឲ្យទៅបរទេសវិញពីមុនមកធ្លាប់តែគណៈបក្សកម្មាណាចដែលរងគ្រោះនៅការចាត់ប្រកាន់ថាកាត់ទឹកដីឥឡូវគណៈបក្សជំទាស់ក៏រងគ្រោះអំពីរឿងហ្នឹងដែរតើនេះជាការចាត់ប្រកាន់គ្នាទៅវិញទៅមកដើម្បីប្រជាប្រិយភាពនយោបាយឬក៏យ៉ាងណាខុសគ្នាឆ្ងាយណាស់អ្វីដែលលោកហ៊ុនសែនចោទប្រកាន់ខ្ញុំសំរងស៊ីហ្នឹងគឺចោទប្រកាន់លើគោកគ្មាននរណាជឿទេតែអ្វីដែលខ្ញុំលើកឡើងថាហ៊ុនសែនកាត់ទឹកដីឲ្យកាត់ទឹកដីខ្មែរឲ្យទៅយួននឹងក៏ប្រជារាស្ត្រខ្មែរយល់ច្បាស់ប្រជារាស្ត្រខ្មែរជាជនរងគ្រោះអ្នកដែលរស់នៅតាមដងព្រំប្រទល់ដែនណោះដែលពួកគាត់បាត់បង់ដីធ្លីដីស្រែដីចំការដោយយួនបង្ខិតព្រំដែនតបាក់យកដីស្រែដីចំការគាត់តែដីស្រែដីចំការជនជាតិខ្មែរនៅតាមដងព្រំប្រទល់ដែនគឺជាទឹកដីនៃប្រទេសកម្ពុជារបស់យើងទាំងអស់គ្នាដូច្នេះអ្វីដែលខ្ញុំនិយាយមិនមែនចោទទេខ្ញុំនិយាយខ្ញុំលើកឡើងខ្ញុំលាតត្រដាងថាហ៊ុនសែនកាត់ទឹកដីខ្មែរឲ្យទៅយួននេះជារឿងពិតដូច្នេះលោកហ៊ុនសែនគាត់មិនដឹងធ្វើម៉េចគាត់បញ្ឆោតប្រកាន់ខ្ញុំថាខ្ញុំទៅកាត់ទឹកដីខ្មែរឲ្យខ្មែរលើបើទោះជាឲ្យខ្មែរលើមានសិទ្ធិសេរីភាពពេញលេញរស់នៅលើទឹកដីខ្មែរមានខុសអីកុំឲ្យតែបរទេសមកលេបត្បាក់ទឹកដីយើងបាទលោកសំរងស៊ីឥឡូវដល់ទីបញ្ចប់តើលោកមានអ្វីជាពាក្យពេចន៍ចុងក្រោយអំពីបញ្ហាថ្មីនេះបាទខ្ញុំសូមអពាវនាវឲ្យបងប្អូនជនរួមជាតិនៅដែលរស់នៅលើទឹកដីប្រទេសកម្ពុជាសូមបងប្អូនកុំអស់សង្ឃឹមឥឡូវនេះមានចរន្តខ្លាំងណាស់ដែលយើងមិនដែលឃើញពីមុនមកគឺគេប្រមូលកម្លាំងគាំទ្រអ្នកប្រជាធិបតេយ្យនៅប្រទេសកម្ពុជាជាពិសេសគាំទ្រចលនាសង្គ្រោះជាតិទោះជាហ៊ុនសែនបានរំលាយគណៈបកសង្គ្រោះជាតិតែចលនាសង្គ្រោះជាតិនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិរស់ឡើងវិញហើយសូមបងប្អូនរងចាំពេលវេលាជិតមកដល់ហើយដែលកម្លាំងប្រជាធិបតេយ្យនឹងទទួលជ័យជំនះជាពំខានបាទសូមអរគុណច្រើនលោកផ្សំរង្ស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិដែលបានផ្ដល់កិច្ចសម្ភារជាមួយនឹង VOA បាទសូមជម្រាបលាលោកតែប៉ុណ្ណេះបាទអរគុណជម្រាបលាបាទអស់លោកអ្នកទើបបានស្ដាប់កិច្ចសម្ភាររវាងលោកសុកខេមរានៃ VOA ជាមួយលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិអំពីការចាត់ប្រកាន់រឿងកាត់ទឹកដីឲ្យបរទេសអស់លោកអ្នកអាចស្ដាប់កិច្ចសម្ភារនេះតាមគេហទំព័រ website VOA និង Facebook របស់ VOA បានផងដែរសូមអរគុណពីដើមខែមីនានេះនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានប្រកាសថាលោកនឹងទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីនៅពាក់កណ្ដាលខែមីនាខាងមុខនេះដើម្បីរក្សាមុខមាត់ឲ្យរដ្ឋាភិបាលអូស្ត្រាលីខណៈដែលមេដឹកនាំប្រទេសអាស៊ានមួយចំនួនបានបង្ហាញការរីឯចិត្តក៏ប៉ុន្តែនៅសល់តែប្រមាណថ្ងៃទៀតដែលកិច្ចប្រជុំកំពូលនេះនឹងមកដល់នោះអង្គការឃ្លាំមើលសិទ្ធិមនុស្សបានស្នើអូស្ត្រាលីឲ្យមានការគៀបសង្កត់ជាសាធារណៈដល់មេដឹកនាំអាស៊ានណាដែលបានរំលោភបំពានសិទ្ធិមនុស្សអង្គការឃ្លាំមើលសិទ្ធិមនុស្សដែលមានមូលដ្ឋាននៅក្នុងសហរដ្ឋអាមេរិកក៏បានបញ្ចេញឈ្មោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលកាន់អំណាចជាង30ឆ្នាំចំថាជាមេដឹកនាំដែលពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សដូចជាបានប្រើប្រាស់អំពើហិង្សាការសម្លុតនិងការចាប់ខ្លួនជាច្រើនដែលមានហេតុផលខាងនយោបាយលោកហ៊ុនរស្មី VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch នៅថ្ងៃពុធនេះបានទទូចសុំឲ្យមេដឹកនាំប្រទេសអូស្ត្រាលីផ្តោតជាសំខាន់ទៅលើបញ្ហាសិទ្ធិមនុស្សនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីដែលនឹងធ្វើឡើងចាប់ពីថ្ងៃទី17ដល់ថ្ងៃទី18មីនាឆ្នាំ2018នេះបើយោងតាមសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំប្រទេសអូស្ត្រាលីមេដឹកនាំប្រទេសសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានទាំងអស់លើកលែងតែប្រធានាធិបតីហ្វីលីពីនលោក
Rodrigo Duterte nâng châu rùm cách bởi chùm cầm phùl à diễn đài cầm phùng tài khách chất châu mực đòl. Dùng tàm, sẽ gây thay lãnh cao bỏ ông ca khóa mơ sử thị mạng nụ, bởi chăm nơi Krong Sydney. Bởi tế Australia thuơ nơi ngay tỷ đập buôn khai mỹ na chân nằm bị bọn đọc bẩm bây ní bàn bình chế ạch đăng thá. Ông ca Human Rights Watch, bàn phía nhà lý khách môi tự chun lục Malcolm Turnbull nơi dụng ra bản trách Australia. Lý khách nụ bàn sản ảy lục Turnbull, lực dọc bà nhà hà sử thị mạng nụ mộc thuơ chia bà nhà hà sản nô nước nông rộ biếp vỉa rẽ rộ bọc kịch bởi chung cầm phùl. Đảm bây xâm rùa ở miền ca châu ruộng bì xâm cung xì vấn, nâng tùm nẹ tùm nông chỉ mùi mê đức nọ mà diễn tha bà khám miền phiếp trên lươn. Chị đông cầm phuôn thiên tờ rô ca bằng chọp ca rùm rùm biên niên niên ưu tế. Bà nhà hà tàng nút nâng trời lược lãng nước nông tì cổ rộng xịt nì. Lý khách đọt đá bàn bàn tò tha bà sân bà bà tế Australia. Ai anh chơi nằm nàng kháng chùm nuôi bán vì cua tay nâng mần miền ca lầm bạ tì. Đảm bây anh chơi ông ca khóa mơ sử thị mạng nụ, bởi chăm bởi tế Australia trực bàn sông bởi xác, nơi khăn ông sử dụng lãnh ca rồi bỏ ông ca khóa mơ sử thị mạng nụ, bởi chăm nơi khăn ông sử dụng tạm lấy đàm thá, viên nâng chia cầm hốc thông mùi, xâm rạp bởi tế Australia thua ca lẹ bằng, bà nhà hà sử thị mạng nụ đại xa sử dụng phê khai thạo. Viên nâng thua ai bởi tế tiếng ông nghĩa tư bằng can phiếp chất sát trên mũi bởi tế chân. Phiếp mình chuyên lươn từ mốc lưu bà nhà hà sử thị mạng nụ, chỉ mũi bởi tế chân nâng mình trâm tay bởi đó là tập hồ. Đại cua ai phê khai xâm rạp tại bộ trí chân, khăn ông bộ tế ả diễn ưu tế tại Việt Nam tiên xâm rạp bộ tế Australia tiết phòng. Sự kết thúc lãnh ca rồi bộ ông ca khuôn mưu sử thị mạng nước bàn dưới trong đồ mệnh đồng nguồn Campuchia bộ cư lục nền chủ đồng tế hôn sát đặc bàn thật khăn ông ẩm nà chiên xam sụp chân ám, đòi bà ẩm bư hăng xá ca xâm lót nâng ca chạp khuôn trị trán, đại miên hẹt phó lần dụ bài nâng ca thư tục bộ quần ninh bộ trang rô chân tương lai ná, đại trực bàn dù thà chỉ khuôn bộ trang, khả nạ đại bản đà lòi การประพฤติอำเภอปกครองลุยกับรัฐขั้วนั่งปะปุ่นในยมบรรทออริโดดาลสิ่งที่ทางการดอดได้บานเสถียรรัฐบาลกัมพูชาบานหามกรมในนโยบายประชังนั่งดักกุ๊กเมดึกน้อมรบปุ่กีลูกคนสั้นกาลปีเปิลทำไมนี้ก็บานกลุ่มเรียกเนี่ยต่อว่าจีจันได้ลดติมูมีนรูปลูกได้บานในยิ่งทักลูกนั่งตามวีเนี่ยต่างอนุดอกเตะลูกเพี้ยสันในยุคองค์การคลอมเมอร์สิทธิมนุษย์ประจำประเทศออสเตรเลีย ត្រូវបានស្រង់ប្រសាសន៍បន្ថែមតាមនៃដើមថាកិច្ចប្រជុំកម្ពុជាអាស៊ានមិនគួរណាជាឱកាសដើម្បីកំដរមេដឹកនាំបដិការទាំងឡាយនោះទេប៉ុន្តែវាគួរតែជាឱកាសដើម្បីគៀបសង្កត់ពួកមេដឹកនាំទាំងនោះជាសាធារណៈចំពោះការរំលោភបំពានសិទ្ធិដល់គួរឲ្យភ័យរន្ធត់នៅទូទាំងតំបន់ VOA មិនទាន់អាចសុំការអធិប្បាយពីក្រុមមន្ត្រីរបស់រដ្ឋាភិបាលកម្ពុជានិងគណៈបកគ្រប់គ្រងប្រទេសបានទេនៅថ្ងៃពុធនេះសេចក្តីថ្លែងការណ៍របស់អង្គការ
ទេសហ៊ុនសែនថាលោកនឹងទៅចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ានអូស្ត្រាលីនៅពេលដែលមេដឹកនាំប្រទេសសមាជិកអាស៊ានមួយចំនួនបានបង្ហាញចំហររីករាយចិត្តលោកហ៊ុនសែនអះអាងថាបើទោះបីមានបាតុកម្មប្រឆាំងនឹងវត្តមានលោកនៅប្រទេសអូស្ត្រាលីក្តីក៏លោកនឹងនៅតែទៅប្រទេសនេះព្រោះលោកក៏មានអ្នកគាំទ្រនៅអូស្ត្រាលីដែរសេចក្តីថ្លែងការណ៍របស់អង្គការឃ្លាំមើលសិទ្ធិមនុស្សដដែលបានបញ្ជាក់ឲ្យដឹងទៀតថាស្ទើរតែគ្រប់មេដឹកនាំអាស៊ានទាំងអស់ដែលត្រូវបានអញ្ជើញឲ្យចូលរួមកិច្ចប្រជុំកំពូលនេះកំពុងធ្វើជាប្រមុខរដ្ឋាភិបាលទាំងឡាយដែលបានបដិសេធចោលសេរីភាពមូលដ្ឋានចំពោះពលរដ្ឋរបស់ពួកគេអង្គការឃ្លាំមើលសិទ្ធិមនុស្សបានបញ្យល់ត្រួសត្រាសថាប្រទេសថៃត្រូវបានដឹកនាំដោយក្រុមយោធាដែលបានរាំងខ្ទប់សិទ្ធិមូលដ្ឋានដើម្បីបញ្ចេញមតិនឹងការជួបប្រជុំនិងការពន្យាពេលម្ដងហើយម្ដងទៀតសម្រាប់ការស្ដារការដឹកនាំតាមបែបស៊ីវិលប្រទេសវៀតណាមនិងលាវដែលជារដ្ឋដឹកនាំដោយគណបក្សតែមួយបានរក្សាការខ្ទប់ដង្ហើមនៃសិទ្ធិនិងសេរីភាពជាមូលដ្ឋានប្រទេសម៉ាឡេស៊ីនិងសហបូរីបានរឹតបន្តឹងយ៉ាងធ្ងន់ធ្ងរទៅលើសេរីភាពបញ្ចេញមតិនិងការប្រមូលផ្ដុំដោយសន្តិវិធីខណៈដែលប្រទេសមីយ៉ាន់ម៉ានិងហ្វីលីពីនបានប្រើប្រាស់កម្លាំងសន្តិសុខរដ្ឋឈានដល់ការបង្កការរំលោភបំពានធ្ងន់ធ្ងរជាច្រើនរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហ៊ុលរស្មី VOA ក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាជធានីនេះសូមអរលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA របស់យើងដែលនៅរាជធានីនេះមានភ្ញៀវគឺលោកតាំងតិចហុងវិជ្ជបណ្ឌិតខ្មែរនៅទីក្រុង Jacksonville រដ្ឋ Florida សហរដ្ឋអាមេរិកលោកនឹងពិភាក្សាពីប្រធានបទនៃអាការៈការឈឺចាប់នៅពេលស្ត្រីមករដូវភាគទី1តោះទីនេះអ្នកស្រីស៊ូពេជ្រចន្ទាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចន្ទាបាទអរគុណលោកពេជ្រចិន
ប្រធានាធិបតីសហរដ្ឋអាមេរិកលោក Donald Trump តែងតាំងលោក Larry Kudlow ដែលជាអ្នកវិភាគសេដ្ឋកិច្ចអភិរក្សនិយមជាយូរមកហើយនិងជាអ្នកធ្វើអត្ថាធិប្បាយតាមទូរទស្សន៍ធ្វើជាទីប្រឹក្សាសេដ្ឋកិច្ចកម្ពុជាថ្មីនៅក្នុងសេតវិមានលោក Kudlow វ័យ70ឆ្នាំរូបនេះបានប្រាប់បណ្ដាញសារព័ត៌មានថាលោកបានយល់ព្រមទទួលការតែងតាំងពីលោកប្រធានាធិបតី Trump កាលពីថ្ងៃពុធដើម្បីបំពេញការងារជាប្រធានក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិនៅក្នុងសេតវិមានបណ្ដាញសារព័ត៌មានរាយការណ៍ថាការប្រកាសតែងតាំងជាផ្លូវការអាចធ្វើឡើងនៅថ្ងៃប្រហ័សនេះលោកនឹងឡើងកាន់តំណែងជំនួសលោក Gary Cohn អតីតអ្នកហិរញ្ញវត្ថុនៅទីផ្សារហិរញ្ញវត្ថុ Wall Street ដែលបានលាលែងចេញពីតំណែងកាលពីសប្តាហ៍មុនបន្ទាប់ពីបានប្រឆាំងនឹងលោក Trump ពាក់ព័ន្ធនឹងគោលនយោបាយប្រជាកម្មលោក Cohn បានទទួលបរាជ័យនៅក្នុងការជជែកដេញដោលផ្ទៃក្នុងមួយក្នុងចំណោមទីប្រឹក្សាផ្សេងទៀតរបស់លោក Trump ដែលលោកមានបំណងចង់បញ្ចុះបញ្ចោលមិនឲ្យលោក Trump យកពន្ធលើការនាំចូលដែកថែបនិងអាលុយមីញ៉ូមសហរដ្ឋអាមេរិកបានច្រានចោលការចាប់ប្រកាន់របស់ប្រទេសអ៊ីរ៉ង់ថាកងទ័ពសហរដ្ឋអាមេរិកនៅក្នុងប្រទេសអាហ្វហ្គានីស្ថានបានគាំទ្រពួកសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកមហាម៉ាត់ Javed Zarif កាលពីដើមសប្តាហ៍បានថ្លែងចោទប្រកាន់សហរដ្ឋអាមេរិកថារដ្ឋាភិបាលអ៊ីរ៉ង់ទទួលបានរបាយការណ៍ចារកម្មព្រមទាំងបានដឹងពីសាក្សីដែលបានឃើញផ្ទាល់ភ្នែកថាពួកសកម្មប្រយុទ្ធ Daesh ដែលជាពួកភេរវជនត្រូវបានដឹកចេញពីសមរភូមិនិងដឹកចេញពីពន្ធនាគារនៅភូមិខាងកើតប្រទេសអាហ្វហ្គានីស្ថានការចាក់ចែងរបស់លោក Rex Tillerson រដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកកំពុងគម្រាមកំហែងដល់កិច្ចខំប្រឹងប្រែងស្មុគស្មាញនានាដើម្បីដោះស្រាយវិបត្តិពាក់ព័ន្ធនឹងប្រទេសទូគីដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់អង្គការអូតង់រដ្ឋមន្ត្រីការបរទេសទូគីបានព្រមានថាការបណ្តេញលោក Tillerson ចេញពីតំណែងទំនងជានឹងពន្យាពេលដល់កិច្ចប្រជុំរវាងអ្នកការទូតប្រទេសទាំងពីរនៅថ្ងៃច័ន្ទខាងមុខនេះលោករដ្ឋមន្ត្រីការបរទេសទូគីបានឲ្យដឹងថាកិច្ចប្រជុំនៅថ្ងៃច័ន្ទនេះគឺជាកិច្ចប្រជុំដ៏សំខាន់មួយដើម្បីរកដំណោះស្រាយលើការខ្វែងគំនិតគ្នារវាងប្រទេសនានាជុំវិញការគាំទ្ររបស់រដ្ឋាភិបាលទីក្រុង Washington ចំពោះកងជីវពលសេរីខឺត 5PG លោក Robert Lighthizer អ្នកតំណាងប្រជាកម្មសហរដ្ឋអាមេរិកបានថ្លែងថាសហរដ្ឋអាមេរិកនឹងតវ៉ាប្រឆាំងនឹងលទ្ធផលនាំចេញដែលមានការជួយឧបត្ថម្ភធនពីរដ្ឋាភិបាលឥណ្ឌាដែលលោកបាននិយាយថាការនេះបានធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់កម្មករនិងរោងចក្រអាមេរិកកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m ត្រូវនឹងកម្រិត 11695 និង 1575 kHz សូមលោកអ្នកបានប្រកបដោយសុខមង្គលគ្រប់ប្រការ